សមត្ថកិច្ចបានបញ្ជូនជនសង្ស័យ3នាក់ទៅតុលាការករណីចាប់រំលោភអនីតិជនសមត្ថកិច្ចបញ្ជូនបុរស 3នាក់ទៅតុលាការចំណោម ពួកគេស្នាក់នៅបន្ទប់ជួលក្នុងភូមិកូរ៉ាថានសង្កាត់អូអំបិលក្រុងសេរីសុផាន់ពេលសួរចម្លើយជនសង្ស័យបានសារភាពថាពួកខ្លួនពិតជាបានចាប់បង្ខំនាងរំលោភបានសម្រេចចំណោមមិត្តភក្តិទាំង 4នាក់មែនបន្ទាប់មកសមត្ថកិច្ចបានកសាងសំណុំរឿងបញ្ជូនទៅតុលាការខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី 24 ខែសីហាឆ្នាំ 2022ដើម្បីចាត់ការតាមនីតិវិធីច្បាប់សិប្បកម្មសាប៊ូស្ថៃធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូត
đại miền côn đập hiệp lõ nâng đầm lại xăm rũng công trọp là tập hợp khmái chui ai bà chìa bà rốt miền càng nhịt vơ Facebook page con khmái sạ bù khmái.